សួស្តីមើលចុះរាងកាយរបស់អ្នកហាក់ដូចជាកំពុងអស់កម្លាំងនិងស្រអាប់ខ្លាំងណាស់មែនទេកុំបារម្ភខ្ញុំផ្លែក្រូចស្រស់មកផ្ដល់ពន្លឺឲ្យអ្នកហើយ ទទួលយកថាមពលវីតាមីន C ដ៏ខ្លាំងក្លារបស់ខ្ញុំទៅវាមានតួនាទីជួយពង្រឹងប្រព័ន្ធការពារនិងធ្វើឲ្យរាងកាយអ្នកមានកម្លាំងឡើងវិញភ្លាមភ្លាម មិនត្រឹមតែផ្ដល់ថាមពលទេជាតិកូឡាជែននិងសារធាតុចិញ្ចឹមរបស់ខ្ញុំក៏ជួយឲ្យស្បែករបស់អ្នកភ្លឺថ្លានិងមានអារម្មណ៍ស្រស់ស្រាយបំផុត អស្ចារ្យណាស់ឥឡូវអ្នកមានអារម្មណ៍ស្រស់ស្រាយនិងមានថាមពលមែនទេកុំភ្លេចញ៉ាំខ្ញុំជាប្រចាំដើម្បីឲ្យជីវិតអ្នកស្រស់បំព្រងរាល់ថ្ងៃអាសន្នហើយមេរោគអាក្រក់កំពុងតែវាយលុកនិងធ្វើឲ្យអ្នកមានជំងឺហើយមែនទេបំភ័យអីខ្ញុំមេបញ្ជាការខ្ទឹមសមកជួយការពារអ្នកហើយទទួលយកថាមពលអាលីស៊ីនពីខ្ញុំទៅនេះគឺជាអាវុធសម្ងាត់ដែលនឹងកម្ចាត់រាល់បាក់តេរីនិងវីរុសអាក្រក់ៗចេញពីក្នុងខ្លួនរបស់អ្នកមិនត្រឹមតែកម្ចាត់មេរោគទេខ្ញុំថែមទាំងជួយសម្អាតជាតិខ្លាញ់និងបញ្ចុះសម្ពាធឈាមរបស់អ្នកឲ្យមានតុល្យភាពឡើងវិញទៀតផងអស្ចារ្យណាស់ឥឡូវប្រព័ន្ធការពាររបស់អ្នករឹងមាំហើយកុំភ្លេចញ៉ាំខ្ញុំជាប្រចាំដើម្បីឲ្យរាងកាយរបស់អ្នកខ្លាំងដូចដែកថែប ឈឺបំពង់កមែនទេកុំបារម្ភអីខ្ញុំគឺជាទឹកឃ្មុំភាពផ្អែមល្ហែមនិងសារធាតុសម្លប់មេរោគរបស់ខ្ញុំនឹងជួយព្យាបាលនិងកម្ចាត់ភាពរលាកទាំងឡាយទទួលយកភាពផ្អែមល្ហែមនិងសំណើមពីខ្ញុំទៅស្រទាប់មាសរបស់ខ្ញុំនឹងជួយការពារនិងកាត់បន្ថយភាពរលាកឲ្យប្រែជាត្រជាក់ស្រួលមិនត្រឹមតែផ្អែមទេសារធាតុប្រឆាំងមេរោគរបស់ខ្ញុំនឹងជួយកម្ចាត់បាក់តេរីអាក្រក់និងពង្រឹងប្រព័ន្ធការពាររាងកាយរបស់អ្នកឲ្យកាន់តែខ្លាំងអស្ចារ្យឥឡូវសម្លេងរបស់អ្នកស្រឡះនិងធូរស្បើយហើយមែនទេកុំភ្លេចញ៉ាំខ្ញុំមួយស្លាបព្រាដើម្បីសុខភាពនិងភាពផ្អែមល្ហែមរាល់ថ្ងៃសួស្តីមើលចុះចរន្តឈាមរបស់អ្នកពោរពេញដោយជាតិពុលនិងភាពមិនបរិសុទ្ធហើយកុំបារម្ភខ្ញុំត្រយងចេកមកដល់ដើម្បីជួយសម្អាតឈាមអ្នកហើយជោគជ័យហើយឥឡូវបេះដូងនិងឈាមរបស់អ្នកមានសុខភាពល្អណាស់កុំភ្លេចញ៉ាំខ្ញុំជាប្រចាំដើម្បីរាងកាយរឹងមាំនិងមានកម្លាំងជានិច្ច ខ្ញុំគឺក្តាមប្រូតេអ៊ីនរបស់ខ្ញុំធ្វើឲ្យសាច់ដុំរបស់អ្នករឹងមាំខ្ញុំជួយឲ្យអ្នកមានកម្លាំងខ្លាំងក្លាជានិច្ច ចងចាំណាការញ៉ាំអាហារដែលមានគុណភាពដូចជាខ្ញុំនឹងធ្វើឲ្យសុខភាពអ្នកកាន់តែប្រសើរជួបគ្នាពេលក្រោយខ្ញុំនឹងនៅទីនេះដើម្បីការពារអ្នកជានិច្ច ឃើញពពុះខ្ញុំស្អាតមែនទេ ប្រយ័ត្នឲ្យមែនតែនជាតិអាស៊ីតរបស់ខ្ញុំនឹងរំលាយធ្មេញរបស់អ្នកឲ្យរលួយដូចភក់ជាតិស្កររបស់ខ្ញុំស្អិតនិងជ្រាបចូលជ្រៅបំផុតវានឹងបំផ្លាញធ្មេញអ្នកគ្មានផ្លូវគេចទេឈប់សិនបិសាចទឹកស្អាតរបស់ខ្ញុំនឹងលាងសម្អាតជាតិពុលនិងជាតិអាស៊ីតរបស់ឯងចេញឲ្យអស់ភាពស្រស់ថ្លានឹងត្រឡប់មកវិញជ្រើសរើសទឹកស្អាតដើម្បីសុខភាពមាត់ធ្មេញនិងរាងកាយកាត់បន្ថយភេសជ្ជៈផ្អែមដើម្បីរក្សាស្នាមញញឹមរបស់អ្នកឲ្យរឹងមាំខ្ញុំគឺជាទឹកស៊ីអ៊ីវខ្ញុំនឹងដាក់សម្ពាធយ៉ាងខ្លាំងលើបេះដូងរបស់អ្នកហើយធ្វើឲ្យវាចុះខ្សោយរហូតដល់ថ្នាក់ទប់ទល់លែងរួចសម្ពាធកាន់តែខ្លាំងបេះដូងកាន់តែខ្សោយបើអ្នកនៅតែបន្តប្រើខ្ញុំច្រើនបែបនេះទៀតចុងក្រោយគឺមានតែសេចក្តីស្លាប់ប៉ុណ្ណោះ ហាហាខ្ញុំគឺជាអំបិលចាំមើលណាខ្ញុំនឹងធ្វើឲ្យសរសៃឈាមរបស់អ្នករួមតូចនិងតឹងរឹងដូចជាថ្មអញ្ចឹងនៅពេលដែលសម្ពាធឈាមអ្នកឡើងខ្ពស់ខ្លាំងនោះហើយគឺជាជោគជ័យរបស់ខ្ញុំបើចង់រស់ស្រួលឈប់ញ៉ាំខ្ញុំច្រើនពេកទៅខ្ញុំគឺជាប៊ីចេងខ្ញុំនឹងធ្វើឲ្យកោសិកាខួរក្បាលរបស់អ្នករំភើបខ្លាំងហួសហេតុរហូតដល់ពួកវាឆេះខ្លោចនិងចុកខ្សោយទាំងស្រុងនៅពេលដែលវាអស់កម្លាំងខួរក្បាលរបស់អ្នកនឹងចុកខ្សោយ ញ៉ាំខ្ញុំកាន់តែច្រើនគ្រោះថ្នាក់កាន់តែខ្លាំងចាំទុកទៅខ្ញុំគឺជាទឹកត្រីខ្ញុំនឹងចាក់បំពេញតម្រងនោមរបស់អ្នកដោយជាតិប្រៃហើយបំផ្លាញវាឲ្យខូចខាតទាំងស្រុងបើអ្នកនៅតែបន្តប្រើប្រាស់ខ្ញុំច្រើនពេកបែបនេះទៀតត្រៀមខ្លួនទៅព្រោះការខូចខាតនេះគ្មានផ្លូវត្រឡប់ក្រោយវិញបានឡើយ សួស្តីខ្ញុំគឺជាខ្នអ្នកការពារសុខភាពរបស់អ្នកចាំមើលណាខ្ញុំនឹងចាប់ផ្ដើមបោះសម្អាតកាកសំណល់មិនល្អចេញពីក្នុងខ្លួនអ្នកឥឡូវនេះហើយ ឃើញទេស្អាតបាតអស់ហើយកុំភ្លេចញ៉ាំខ្ញុំឲ្យបានទៀងទាត់ដើម្បីឲ្យប្រព័ន្ធរំលាយអាហាររបស់អ្នកដើរបានស្រួលនិងមានកម្លាំងមាំមួនណាខ្ញុំគឺជាទឹកស៊ីអ៊ីវខ្ញុំនឹងដាក់សម្ពាធយ៉ាងខ្លាំងលើបេះដូងរបស់អ្នកហើយធ្វើឲ្យវាចុះខ្សោយរហូតដល់ថ្នាក់ទប់ទល់លែងរួចសម្ពាធកាន់តែខ្លាំងបេះដូងកាន់តែខ្សោយបើអ្នកនៅតែបន្តប្រើខ្ញុំច្រើនបែបនេះទៀតចុងក្រោយគឺមានតែសេចក្តីស្លាប់ប៉ុណ្ណោះចង់រឹងមាំមែនទេញ៉ាំខ្ញុំទៅខ្ញុំសម្បូរវីតាមីន C ជួយឲ្យរាងកាយអ្នកខ្លាំងក្លាស្បែកស្អាតនិងរំលាយអាហារបានស្រួលបំផុត ចង់ដឹងអត់អាថ៌កំបាំងសុខភាពល្អនិងស្បែកស្អាតគឺស្ថិតនៅក្នុងខ្លួនខ្ញុំនេះឯងញ៉ាំខ្ញុំមួយផ្លែរាល់ថ្ងៃធានាថាអ្នកនឹងស្រស់ស្រាយ ហើមពោះមែនទេកុំបារម្ភញ៉ាំម្នាស់ដូចជាខ្ញុំនឹងជួយឲ្យប្រព័ន្ធរំលាយអាហាររបស់អ្នកដើរស្រួលនិងស្រាលពោះភ្លាមៗតែម្ដង ចង់ឲ្យរាងកាយរឹងមាំមិនងាយឈឺផ្ដាសាយមែនទេញ៉ាំម្នាស់រាល់ថ្ងៃព្រោះខ្ញុំមានវីតាមីន C ខ្ពស់ជួយការពារអ្នកពីជំងឺផ្សេងៗ ជួបគ្នានៅវីដេអូក្រោយៗ សួស្តីឃើញរាងកាយក្តៅហួតហែងបែបនេះមែនទេកុំបារម្ភអីខ្ញុំមកដល់ហើយ ជាតិពុលនិងកម្ដៅដែលធ្វើឲ្យអ្នកអស់កម្លាំងខ្ញុំនឹងបោះសម្អាតវាចេញឲ្យអស់ពីក្នុងខ្លួនអ្នកនេះណែជាតិទឹកដ៏បរិសុទ្ធរបស់ខ្ញុំនឹងជួយឲ្យកោសិកាអ្នករស់រវើកនិងមានសំណើមឡើងវិញភ្លាមភ្លាមៗឥឡូវនេះអ្នកមានអារម្មណ៍ស្រស់ស្រាយហើយមែនទេកុំភ្លេចញ៉ាំខ្ញុំដើម្បីសុខភាពល្អរាល់ថ្ងៃណា ខ្ញុំគឺជាការ៉ុតខ្ញុំជួយឲ្យភ្នែករបស់អ្នកមើលឃើញកាន់តែច្បាស់និងជួយថែរក្សាពន្លឺភ្នែកឲ្យភ្លឺថ្លាជានិច្ច សូម្បីតែក្នុងទីងងឹតក៏ភ្នែករបស់អ្នកនឹងតែមើលឃើញច្បាស់ល្អដែរឲ្យតែមានរូបខ្ញុំនៅក្បែរ កុំភ្លេចជួយចុច follow សៀវីដេអូនេះម្នាក់មួយផងដើម្បីតាមដានបន្លែផ្លែឈើដែលមានវីតាមីនសម្រាប់សុខភាពអ្នកជួបគ្នានៅវីដេអូក្រោយ។